តើថាថ្នោតគឺមានផលប្រយោជន៍តាំងពីរឺអស់ចុងហ៎អ្នកទាំងឯងឃើញថ្នោតជ្រូកថ្នោតណាចាស់ចាស់ជ្រូកមកគេយកបន្ទុកធ្វើជាអូនដើម្បីរមាស់ស្ករហ្នឹងហើយអូនរសាឃើញហ៎ពងរមាស់ស្ករនេះវាពុះល្អនេះឡើងទឹកនោមគោឯតាអូហ្នឹងហ៎ហើយញ៉ាំបានណាអេឆ្ងាញ់ជាងស្ករគ្រាប់ទៀតហ្នឹងមែនទេចឹងអត់តន់ញ៉ាំបានតន់ពុះល្អហ៎សាអើញ៉ាំយកគីមគីហ្នឹងអូញ៉ាំមិនមែនទេសាញ៉ាំហើយទៀតចាំជួយវិតស្ករគាត់ហីអាចចប់គែមគែមឆ្ងាញ់ណាសូមញ៉ាំទៀតណាបាទដូចគ្នាហ្នឹងអូប៉ែមជក់មាត់ហ្នឹងនេះឆ្ងាញ់ជាងស្ករគ្រាប់ទៀតហ្នឹងគិតគិតទៅតើសើដូនតាយើងហ្មងគាត់គិតមើលថ្នោតនៅខាងលើហើយគាត់ដឹងថាលើហ្នឹងមានផ្កាថ្នោតហើយអាចយកទៅធ្វើជាទឹកថ្នោតបានហើយជាពិសេសយកមកធ្វើជាស្ករថ្នោតបានទៀតព្រោះតែមិនថាហ្នឹងយាយក្មេងងន់ក្រោយគឺយើងត្រូវតែអភិរក្សអ្វីដែលជាមុខរបរគេដូនតារបស់យើងចាំបានហៅរណោអីមកមើលហ្នឹងខាងណាមួយដឹងរណោជិះចិត្តញ៉ាំស្ករផងអូអាលៀកដូចច្រើនពេកជក់មាត់ហ៎នេះអាលើលឿនមិនឆ្ងាញ់ក៏ដល់ក្រមពេកឃើញវាក្តៅក្តៅទៅនោះញ៉ាំម្ដងមិញទៅទឹកនោះគូសោះឥឡូវចេញជើងក្រងបាត់អូគាត់លើតែឯងណាចុះគាត់មើលមុខរបររបស់គាត់ធ្វើប្រចាំថ្ងៃឯងមើលអូយតោះខាងនោះអូបាត់ឡើងនេះណោះឡើងឡើងពណ៌ហ៎ពណ៌ល្អឡើងនេះមកចង់ចូលពណ៌សុខឡាយហើយគេទៅវិធីធ្វើស្ករដូចតែគ្នាហ្នឹងកែស្ករយើងអត់ទេខុសគ្នាវិធីធ្វើស្ករសាច់ផ្សេងហើយនឹងវិធីធ្វើស្ករហុយគឺផ្សេងក៏សាច់គេគ្រាន់តែវត្តប៉ុណ្ណឹងហើយមកល្មមគេអាចយកទៅដាក់ក្នុងធុងបានដើម្បីទុកយកទៅលក់អីតែសម្រាប់ស្ករហុយវិញវត្តហើយត្រូវទុកឲ្យស្ងួតហើយត្រូវនឹងត្រូវបំបែកញីវាឲ្យវាម៉ត់ដើម្បីយកទៅរែងទៀតយកទៅហាទៀតវាច្រើនណាអូស្ករហាស្ករម៉ត់ហ្នឹងត្រូវធ្វើច្រើនដំណាក់កាហ្នឹងហើយចាប់ដើមប្រែពណ៌ទៅហ្នឹងតែបងអញធ្វើស្ករសាច់ឬក៏ធ្វើស្ករហុយស្ករហុយអូស្ករហុយហ៎នៅចាំមកជាវិធីបិទស្ករដើម្បីយកធ្វើជាស្ករហុយនិងស្ករមកដាំឡោចាក់ស្ករយើងណានៅពេលដែលគាត់ធ្វើស្ករយកទៅលក់ពេញធ្វើហើយអញ្ចឹងដាក់លក់អញ្ចឹងមិនដឹងពេលណាលក់ដាច់អស់ឬក៏ម៉ួយណាមកយកអញ្ចឹងណាប៉ុន្តែលើអត់ទេមានប្រមាណយកប៉ុណ្ណឹងព្រោះថាលើមានសហគមន៍គេធ្វើជាសហគមន៍មួយរាល់សកម្មករណាដែលគាត់ធ្វើស្ករមិនមិនថាស្ករសាច់ឬក៏ស្ករហុយឯងមានប្រមាណគេយកទាំងអស់រ៉េណូឃើញភ្លក់រហូតយកបើផ្អែមឆ្ងាញ់ហ៎រ៉េណូឯងដូចកងខ្មែរអញ្ចឹងចិត្តចិត្តស្ករឃើញរ៉េណូទម្រាំបានខ្លាត់ទៅជាស្ករហុយហ្នឹងគឺយើងចំណាយពេលច្រើនណាហើយមានច្រើនតនការទៀតអញ្ច
ចឹងបានចង់ប្រាប់ថាគេយើងយើងនគ្នាគ្រប់គ្រងផលិតផលរបស់ខ្មែរយើងជាពិសេសគឺស្គរស្គរហុយស្គរអីហ្នឹងណាដូចជាស្គរមិនថាស្គរហុយស្គរថាក៏បានដែរឲ្យតែជាផលិតផលរបស់ខ្មែរយើងអញ្ចឹងយើងមានលើកស្ទួយរបស់នេះក៏ហើយមកលពូខ្ញុំជួយមកវិញនៅ33មកទៀតគឺគាត់ញីគាត់ជ្រុំជ្រុំយ៉ាងតតស្កនតស្ងួតខ្លាំងហ្មងចាំមកគេហៅស្កហុយហ្នឹងណាអូតាំងក៏ពិតទៅស្កសាច់ឬហៅថាស្កក្រហមហ្នឹងគេវិតវាដល់ពេលស្កហុយនេះគេត្រូវធ្វើចឹងហ่ะធ្វើវាស្កឥឡូវដឹងវិធីមួយទៀតដែរមិនដឹងបានណាពូបានហើយដឹងហើយដល់កន្លែងរៀបយកហើយប៉ណ្ណឹងរួចរាល់ពូនោះហើយហើយរុះវារុះទៀតរុះមិនពូអូយកទៅឡោកអូចូលមកហើយបើគេហ្នឹងគាត់សកាត់បែបនេះគឺដើម្បីស្គរមកនៅពេលដែលចាប់ដើមមកហើយគឺយកដាក់ក្នុងកញ្ឆេងរែងស្គរនឹងម្ដងទៀតអូដល់ពេលធ្វើមកហើយត្រូវយកទៅរែងតទៀតហ្នឹងឯងទៅវិធីធ្វើស្គរអីស្គរហុយហ្នឹងខុសពីស្គរពីងស្គរក្រហមរបស់យើងហ្នឹងហើយព្រោះថាគេស្គរនេះគឺយកទៅលក់នៅបរទេសហើយមានប្រមាណក៏បរទេសកំងយកដែរហើយលក់មួយគីឡូហ្មងទៅស្គរហុយ6000អូបានគួរសមដែរតា6000ហ្នឹងចាំបានកសិករយើងឥឡូវគាត់ធ្វើនំឲ្យធ្វើស្គរហុយនឹងគ្រប់គ្នាអូរសាំងស្របញ៉ាំតែស្ករត្នោតស្ករក្រហមស្ករពីងយើងហ៎ប៉ុន្តែស្ករហុយនេះដែរញ៉ាំសោះនេះអូអត់ដែរញ៉ាំទេហ្នឹងហើយអូស្ករហុយនេះហ៎បើបានឆុងកាហ្វេវិញយើងដាក់តាមួយស្លាបព្រាអីឈ្មោះណាណូតាមចំណូលចិត្តរបស់យើងបើចង់ផ្អែមយើងដាក់ពីស្លាបព្រាទៅបើថាយើងអត់ចូលចិត្តផ្អែមយើងដាក់តាមស្លាបព្រាបានហើយដល់ពេលក៏រែងហើយអានេះសល់យកចោលមែនអត់ទេណាស់វិញអូចោលយកធ្វើទៀតយើងយកទៅកឹកឲ្យម៉ត់ហើយយើងយកមករែងតទៅអស់ហ្មងចេះថាយើងយកកិនរហូតរែងរហូតតម៉ត់ឲ្យដូចគ្រាប់ស្ករហៅថាស្ករហុយស្ករសយើងហ្នឹងយើងយកចាក់ក្នុងផ្ទះវិញណាអត់លោកគ្រូគាត់កិនអូចឹងស្ករហុយមានច្រើនដំណាក់កាលណោះច្រើនដំណាក់កាលចាក់ណាស់ឃើញហ៎ដល់ពេលសយ៉ាងប៉ុណ្ណឹងគេយកចាក់មកហើយយកទៅកិនថែមទៀតហើយមានរ៉ាន់ថាឈ្ងុយដែរសាមកនៅចិត្តសោះហ្នឹងហើយភ្លក់មួយលើនឹងភ្លក់តានេះមើលអត់ដប់ក្នុងធំមកត្រូវណយចិត្តចិត្តផ្អែមហ្មងអានេះដែរសាអូចាំនៅខាងស្គរហុយគេយកតែមកមកអត់ទេតែណាវាដប់ធំធំនឹងយកទៅកិនម្ដងទៀតហ្នឹងហើយដើម្បីវាមកល្អអញ្ចឹងមកហៅស្គរហុយអែមដល់ហើយអូខេមកចង់ហៅទៅមកវិញទៅហៅស្អត់ចូលតែណយហ្នឹងមកតោះកាប់ដល់ស្គរថ្នោតស្គរសាច់គឺគេប្រទៅនៅលក់ក្នុងស្រុកឯងតែសម្រាប់ស្គរហុយនេះវិញគឺគេត្រូវយកផលិតហើយយកទៅលក់នៅបរទេសអូហើយមិនស្គរហុយនោះមានទីផ្សារដល់បរទេសចឹងឫសាហាព្រោះថាបរទេសក៏ត្រូវការហើយណាមួយស្គរហុយនេះតើតែសមាជិករបស់សហគមន៍มันអាចធ្វើ
ធ្វើបានដោយសារតែគេមករៀនអញ្ចឹងបើថាអ្នកដែលបានមករៀនអញ្ចឹងគឺអាចធ្វើស្គាល់នឹងបានទេចាំថាតើអ្នកសិក្សារបៀបធ្វើស្គាល់ហុយនឹងបានចេះធ្វើមិនធ្វើដូចជាស្គាល់សាច់ធម្មតាហ្នឹងហើយស្គាល់សាច់គឺស្រួលទេគ្រាន់តែយើងរងងល់ហើយយើងយកទៅវិតទៅគឺចាក់ចូលពីងខ្លាញ់ស្គាល់ថ្នោតបាត់រៀនស្គាល់ហុយនេះវិញណាគឺបបាក់ផលិតតិចដូចនៅឲ្យបានឃើញអញ្ចឹងឃើញហ៎មានច្រើនវគ្គច្រើនអីហ៎យកយើងវិតផងយូរណែកិនផងដំផងហើយគាត់គាត់ឃើញហ៎យកមករែងចេះផងដើម្បីឲ្យបានស្គរហុយនឹងវាម៉ត់ល្អដល់ពេលយើងអត់យកកជ្រៃមករែងស្រួលទេអាស្គរនឹងវាមានអត់ថាអត់ធ្វើម៉ត់ចឹងទៅក៏លក់ទៅបានថ្លៃដែរអញ្ចឹងមិញមានថានៅពេលដែលយើងរែងចឹងហើយហើយមានមិញអូនៅ5ទៀតទៀតអូនៅ5ទៀតចូលដំណាក់កាលមែនតើដល់សាអូននេះជាដំណាក់កាលចុងក្រោយដល់សានោះហ្នឹងហើយព្រោះថាស្គរពេលដែលយើងយកទៅកិនឲ្យម៉ត់ចឹងហើយយើងរែងហើយបន្ទាប់មកយើងយក5ថ្ងៃអូតាញ់អត់ទេយព្រោះថាស្គរណាមកយើងអាចយកដៃលូកបានគេធ្វើដូចតែមានចឹងហ៎ទៅ5ម៉ានម៉ោងហ៎រយៈបើថាមានកម្ដៅថ្ងៃល្អចឹងទៅរយៈពេល3ម៉ោងបើអត់មានថ្ងៃទេយើង5មួយថ្ងៃទៅហ្នឹងហើយរហូតដល់ល្ងាចយើងសាទៅវាស្មើទៅអត់វាក្ដៅខ្លាំងពូមជួយណាតបមកយើងយកស្បៃមកគ្របពីលើមិនតង់ទៀតអូអាណាមៃល្អដល់សាហើយព្រោះយើងអត់ឲ្យមានធូលីឬក៏រុយឬក៏សត្វអីមកទុំឲ្យបានទេអូដល់សាអាណាមៃគ្របសិតតស្បៃយើងកុំថាឲ្យរុយសំបីលំអងធូលីក៏អត់ចូលបានដែរហ្នឹងហើយអញ្ចឹងហៅថាស្គរអាណាមៃឬថាស្គរសរីរាង្គត្រូវហើយតែបើថា1គីឡូ6ពាន់សមទេសម10000ដែរនៅកិច្ចនេះតាគាត់ចូលដំណាក់ការណាត្រូវហើយមិនយុំឆាក់ក៏បានតែក្នុងសុខភូមិនេះដើរកាត់ផ្ទះណាក៏ឈ្ងុយស្គរដែរណោះល្អមែនតើអូនរសានោះផ្ទះនេះមាន5ស្គរដែរតាឃើញហ៎បងថ្មនេះគឺមានថ្ងៃល្អចឹងណាអ្នកភូមិនេះគេធ្វើអឺស្អំសៅស្គរអាស្គរហើយហ្នឹងគឺយកមកហាគ្រប់តែគ្នាហ្នឹងហើយគេយកសំណាញ់គ្របអញ្ចឹងអូមកល្អនេះហ្នឹងហើយហើយឡើងចង់ស្ងួតហើយមើលទៅជីជីជនខ្លះគឺគេជិតហៅស្កនហ្នឹងថាស្កនសៅហ្នឹងហើយតែក្រោយមកទៀតក៏គេបានប្រជុំគ្នាទៅគឺអត់ចង់ឲ្យនិយាយថាស្កនសៅចឹងទេព្រោះខ្លាចមានបងប្អូនមួយចំនួនក៏គិតថាកែស្កនហ្នឹងនិយាយសៅចឹងណាបានគេឲ្យហៅថាកែស្កហុយហើយក៏ស្កម៉ត់ត្រូវឲ្យរសារហៅស្កហុយឬស្កម៉ត់បានថាជាភាសាបច្ចេកទេសមួយដែលយើងហៅថាស្កសរីរាង្គល្អហ្មងហ្នឹងហើយបើសិនតែយើងថាកែបើសិនតែអ្នកខ្លះក៏អត់ដឹងគេថាលឺស្កមសៅស្កមសៅស្មើលាមសៅអញ្ចឹងហ្នឹងហើយស្មើស្កធូរពីមសៅអញ្ចឹងទៅហ្នឹងហើយអូយរណូឃើញទេរណូឯងហ្នឹងថា2ម៉ោងយូរណាស់មួយផ្លែតចង់ដើរទៅមើលក្នុងភូមិគេឥឡូវស្ទឹកថ្ងៃយកមករងាស់ឥឡូវខ្លាចស្កបាត់ហើយហ្នឹងរណូឯងហ្នឹងចង់ដើរក្នុងភូមិនាំទៅនាំមកឥឡូវគេលឿនដល់ដល់សានោះហ្នឹងហើយ2ម៉ោងមកផ្លែតតែឆ្ងល់ពីច្រើនគេធ្វើស្ករហុយហើយមិនមែនមានធ្វើស្ករសាច់ចឹងមីងគេកំងស្ករសាច់ស្ករហុយក៏មីងធ្វើដែរតែគេកំងស្ករសាច់គឺស្ករសាច់ខ្លះអូខ្ញុំស្មានមីងអត់ធ្វើស្ករហុយទេតែពិតធ្វើស្ករហុយផងធ្វើស្ករសាច់ផងទៅឲ្យតែមានមួយកំងស្ករសាច់ក៏ធ្វើស្ករសាច់បើមានកំងស្ករហុយក៏ធ្វើស្ករហុយធ្វើទាំងអស់ចាសាមើលស្ករគាត់សល្អនេះហ្នឹងហើយបែមឆ្ងាញ់នេះមីងពេលច្រើនគេហៅថាស្ករហ្នឹងស្ករក្រហមតែមិនស្ករមីងសល្អមែនស្ក
ក៏មានអនាម័យល្អហើយនឹងដុតភ្លើងឲ្យវាឡើងជាប់កុំឲ្យវាស្រកតែស្រកវាខ្លោចផ្ទះវាចេញជាក្រហមតោះយើងដុតឲ្យផ្អើលឡើងពេញពេញផ្ទះរហូតទៅវាអត់ក្រហមឯងបានជាសវិញហើយយើងសម្អាតតាំងពីលើចុងសម្អាតពងលាងឲ្យស្អាតអានឹងល្អហើយស្កអញ្ចឹងបានតែគេហ្នឹងហើយបើសិនស្កយើងមានសម្បោបែបនេះបានតែថាស្កយើងស្កល្អលេខ1ហើយចាដោយសារតែការដុតភ្លើងក៏យើងល្មមសំអត់មាននឹងភ្លើងធ្លាក់ចោះឡើងអីទេហើយសុំឲ្យតាមពងក៏យើងសម្អាតស្អាតហើយជាមួយទឹកក្តៅទឹកអីយើងលាងដូចយើងហ្នឹងហើយអញ្ចឹងបានស្កនេះហ្នឹងឡើងឈ្ងុយហើយក៏អូពណ៌ឡើងស្អាតទេណាពណ៌អូនេះមើលស្កគាត់វាខ្ចប់ល្អមែនទេដោយសារហើយមីងស្កនេះប្រហែលនឹងប៉ុន្មានគីឡូដែរ6គីឡូ6គីឡូ1គីឡូ6000 6គីឡូ36000ទេតាហ្នឹងហើយចាំបានថាគេមកផឹកគាត់អាចរកចំណូលបាន36000ណាលើលើពុកលោករបស់យើងមានបនច្រើនមែនតើមិនថាបនជាតិឬបនអន្តរជាតិទេមកដូចជាបនតលេបនសមុទ្របនសិទ្ធិមនុស្សប៉ុន្តែគេអត់មានបនដីនោះហ្នឹងចារដ្ឋាភិបាលមើលដីផ្ដល់ផលប្រយោជន៍ដល់កសិករក៏ដូចជាផ្ដល់ផលប្រយោជន៍ច្រើនមែនតើដល់មនុស្សយើងនៅរស់នៅធ្វើឲ្យយើងហៅថាប្រកបអាជីវកម្មបានហើយយើងអាចដាំដុះហើយទទួលបានកម្រៃហើយលក់បានលុយទៅយើងអាចមានជីវភាពធូរធារទៀតមានអីម្យ៉ាងទេតាតែធ្វើមើលបើគេអត់មានដាក់បនដីអីផងហើយអីគេយកមកកោចោលច្រើនមែនទេសាអោអោណាគ្រាប់ថ្នោតតាគ្រាប់ថ្នោតហ្នឹងហើយប៉ុន្តែគេកោយកកពីអស់ហើយហ្នឹងហើយគេកោហើយនេះគេយកអាសបអឺនេះអាសបស្បខឹងរបស់វានឹងដាក់ក្រួយផ្ទះទៅដល់ពេលវាស្ងួតហើយយកទៅធ្វើអស់ដុតទៅហើយតែប្រាប់6គ្រាប់ឯណាបាយមកពួកអីឈិនងុំល្អហ្មងអូត្រូវទេសាជឿថាអាចជំនួសអស់បានដល់ពេលយកដាំបាយទៅឆេះងុំល្អយប្រហែលជាបាយឆ្ងាញ់ហ្មងហើយហើយអត់អស់លុយទិញអស់ទៀតហ៎ហើយរសានោះខាងមុខនោះគេខាងនោះវិញថ្នោតទុំតែគេយកមកកោចោលហ្នឹងហាប់ណាស់ហាប់ចង់ទៅចាប់ដាំដល់មកគេគោះនេះគេអូអានេះសិតទៅថ្នោតទុំដែលគេអត់តន់គោះយកកពីងមកខាងនោះគេគោះយកអស់ហើយណាស្កៃសបកឲ្យទុកនេះគេគោះអាសបកសបករឹងរឹងវាតែបានមកបណ្ណាច្រើនមែនទេសាក្មេងក្មេងងដល់រើសតាមក្រួយផ្ទះតាមភូមិតាមអីហ្នឹងយកមកសដលហាមកហើយដល់ពេលហាឲ្យស្មួលកក្រួយផ្ទះហ្នឹងទៅដល់ពេលចាប់ដាំដោះឬដកអីមកគេគោះយកកពីងមកមើលមានកំពុងគោះនោះនេះរៀបគេកោះកពីងថ្នោតចឹងណាអូហ្នឹងអត់ដែរឃើញសោះរសាអាពិតគេកោះកពីងថ្នោតចឹងសោះដូចរសានិយាយចឹងណាដើមថ្នោតមានសារៈប្រយោជន៍ខ្លាំងមែនទែនតាំងពីឬរហូតដល់ចុងមើលសំបីតើថ្នោតទុំនេះយើងយកច្បាយវាគូស៊ីចឹងណាដល់ពេលឥឡូវយើងយកគ្រាប់វាហ្នឹងដាក់ហាថ្ងៃហាខ្យល់ហាភ្លៀងទៅដល់ពេលវាដុះឬដកឲ្យហើយយើងយកមកកាប់យកកពីងវាហើយលក់បានលុយទៀតបានលុយនេះទៅគឺថាមានប្រយោជន៍ដល់ទាំងអស់ហ្នឹងឃើញហ៎ស្លឹកយកស្លឹកអាចយកធ្វើប្រដៅផ្ទះធ្វើជាងផ្ទះបានទឹកទឹកខ្នោតអាចយកធ្វើជាស្ករដល់ពេលផ្លែខ្ចីយើងអាចយកទៅញ៉ាំដល់ពេលយើងទុកឲ្យចាស់ទៅកពីងយើងយកញ៉ាំបានទៀតហើយធ្វើនំធ្វើនំបានទាំងអស់ទឹកខ្នោតញ៉ាំទឹកខ្នោតផ្អែមក៏មានទឹកខ្នោតជូរក៏មាននេះប៉ុន្តែមើលទៅដូចពិបាកកាប់ដល់ឫសាតែណូបើគាត់បើយើងអ្នកសិស្សចេះយើងគិតថាពិបាកអីបើតែសម្រាប់គាត់វិញដោយសារតែជាជំនាញរបស់គាត់ហើយណាមួយនៅទីនេះគឺសម្បូរថ្នោតដូចខ្ញុំប្រាប់យើងថាមិញក្មេងតែតនីវាដើររើសថ្នោតពុំថ្នោតអីចឹងណាយកមកលក់ឲ្យអ្នកភូមិហ្មងអញ្ចឹងគាត់ហានៅក្រួយផ្ទះទៅបើបានអ្នកសម្បកខាវខាវហ្នឹងទៅគេធ្វើជាអស់ដុតតែពេលអាផ្លែផ្លែគាត់ថ្នោតហ្នឹងទៅទៅហាស្ងួតយើងក៏យកកពីងអញ្ចឹងបានលះដោះដូរជីវភាពក្មេងៗបានលុយទៅរៀនគាត់កាប់ក៏បានប្រតិការ
ហើយពេលយើងទៅណាទៅណីទៅអីចឹងឃើញគាត់លក់អីយើងជួយទិញទៅនឹងសត្វផលខ្មែរយើងទេតែរសារតែទៅជួយទិញគាត់ព្រោះអីមិនងាយណាមើលគាត់កាប់ពាប់មកពាប់មើលទៅពិបាកកាប់ហ្មងហ្នឹងហើយបើយកអត់ជំនាញអាចមុតដៃមុតអីចឹងហ៎ព្រោះអីសវករឹងណាក្រៅក្រៅអឺពេញនេះរឹងណាមើលកពីងថោឡើងរឹងចឹងញ៉ាំមិនទៅណែគេនៅគោះបដោមួយទៀតអាខាងក្នុងនេះមិនញ៉ាំកើតនេះហ្នឹងគេមិនតន់នេះណាគេគាត់នេះយកសកៃយូចេញសិនតាច្រើនតង់ហ្នឹងហើយគោះវាឲ្យនៅឆ្កឹះយកកពីងពីក្នុងនេះទៀតក្នុងកពីងមិនតន់ឆ្ងាញ់ឲ្យផ្អែមទៀតអ្នកភូមិទៅនេះហ่าក្រៅពីការងារធ្វើស្រែចម្ការហើយនឹងធ្វើស្ករធ្វើអីចឹងឡើងថ្នោតយកទឹកទៅធ្វើស្ករទៅអីចឹងក៏ពួកគាត់អាចយកកពីងកាប់កពីងកាប់អីចឹងឬក៏ខផ្លែថ្នោតខ្ចីៗយកលក់បានដែរដោយសារតែនេះទីនេះសម្បូរ